ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមាន iPhone 6s មួយគ្រឿងពុកម៉ែបងប្អូនវាមានបញ្ហាជាប់ iCloud ណាស់ពុកម៉ែបងប្អូនហើយសម្រាប់ការជាប់ iCloud របស់វានេះគឺយើងអាចធ្វើការ bypass បានគឺវាមិនជាបញ្ហាទេណាពុកម៉ែបងប្អូនតោះឥឡូវយើងទៅចុច activate ម៉ាស៊ីនទាំងអស់គ្នាណានេះពុកម៉ែវាអត់ដើរថាញ់ពុកម៉ែបងប្អូនតែមិនជាបញ្ហាទេពុកម៉ែបងប្អូនវាអត់ដើរថាច់ក៏អត់ដើរទៅចុះសំខាន់គឺយើងទៅធ្វើការ bypass វាយកតែម្ដងណាវាចុចបានតែធំហ្នឹងតែចំណែកខាងក្រោមនេះគឺគឺចុចខាងក្រោមមកដើរណាអញ្ចឹងយើងដើម្បីចូលទៅមើលវាយើងត្រូវការចុចអាហ្នឹងណាបងប្អូនយើងទៅមើលឲ្យដឹងថាជាប់ iCloud អត់មកឥឡូវយើងកុំឲ្យរងចាំយូរយើងទៅទស្សនាអំពីវីដេអូធ្វើទាំងអស់គ្នាហើយសម្រាប់ធ្វើការ bypass វាហ្នឹងបងប្អូនទូរស័ព្ទគឺយើងធ្វើការចុចទៅ DIU mode ណាសម្រាប់ធ្វើការចុច DIU mode ហ្នឹងគឺយើងចុចឲ្យជាប់ឲ្យវារលត់សិនណាបងប្អូនពេលដែលវារលត់ភ្លឹបយើងរាប់5វិនាទីយើងរាប់5វិនាទីពីរលត់ហ្នឹងទៅយើងបលែង volume power ណាហើយយើងរាប់ពីចាប់ដើមបលែងពី volume power ហ្នឹងរាប់ពី1ដល់9គឺវានេះលោតចូល DIU mode ហើយបងប្អូនគឺវាមិនជាបញ្ហាទេណាប៉ុណ្ណឹងជឿថាពុកម៉ែបងប្អូនអាចចុចខ្លួនឯងបានសំខាន់គឺយើងចុចចូលអញ្ចឹងហើយគឺយើងយកលើបងប្អូនគឺវាងាយស្រួលធ្វើទេណាសម្រាប់ការ bypass វាគឺមិនពិបាកទេគឺយើង bypass នឹងកម្មវិធី unlock tool ណាគឺកម្មវិធី unlock tool គឺយើង bypass តាមហ្នឹងគឺវាមានភាពងាយស្រួលមែនតើហើយសម្រាប់ពុកម៉ែបងប្អូនដែលចង់បានកម្មវិធី unlock tool ទៅប្រើប្រាស់ពុកម៉ែបងប្អូនអាចសាកល្បងactivate ឲ្យយើងទិញ license វាប្រើពុកម៉ែបងប្អូនសាកល្បងមួយ3ខែ6ខែឬក៏មួយឆ្នាំក៏បានដែរពុកម៉ែបងអត់ដៃទេណាសម្រាប់ពុកម៉ែបងដែលចង់បានកម្មវិធីនេះប្រើប្រាស់គឺពុកម៉ែបងអាចទំនាក់ទំនងតាមរយៈលេខ Telegram ខាងក្រោមវីដេអូបានណាពុកម៉ែបងហើយសម្រាប់ការ bypass នេះដែរគឺវាងាយស្រួលទេណាគឺអត់ពិបាកទេឥឡូវយើងបន្តទៅទៀតវាចប់មកដំណាក់កាលយើងយកដំណាក់កាល reboot វាពុកម៉ែបងហើយសម្រាប់ដំណាក់កាលនេះមួយទៅមួយគឺអត់ពិបាកទេពុកម៉ែបងគឺយើងធ្វើតាមដែលវិធីរបស់វានឹងមកឬក៏ពុកម៉ែបងប្អូនអាចមើលអត់តាន់ទេពុកម៉ែបងប្អូនអាច stop វីដេអូមើលម្ដងទៅពីរដងបានអត់អីទេណាសម្រាប់ឥឡូវយើងមានភាពងាយស្រួលអញ្ចឹងណាបើយើងមើលទៅខ្លាចមានភ័ណ្ឌខ្លាចមានច្រឡំកន្លែងណាមួយគឺយើងអាច stop វីដេអូមើលម្ដងទៀតបានអត់អីនេះឥឡូវវាកំពុងតែដើរបងប្អូនគឺវាធ្វើការ reboot កម្មវិធីនឹងចូលដើម្បី bypass ណាហើយនេះពេលដែលវាដើរលឿនដែរទេណាគឺមួយ plate ហើយយើង bypass វាមកគឺយើង bypass ទៅដល់មនុស្សយកតែម្ដងគឺយើងអត់ចាំយូរទេបងប្អូនតែនេះយើងចាំយូរមកបន្តិចចុចក៏បានអត់អីតែដំណាក់កាលនីមួយទៅមួយគឺស្រួលបងប្អូនគឺអត់ពិបាកទេហើយសម្រាប់ក្នុងវីដេអូនេះគឺគ្រាន់តែចង់បង្ហាញឬក៏ចង់ប្រាប់ពុកម៉ែបងប្អូនថាបើមាន iPhone ផ្សេងអញ្ចឹងយើងចង់ bypass ប្រើអីគឺបានពុកម៉ែបងប្អូនយើងកុំទុកចោលណាគឺយើងយក bypass ទៅយើងអាចប្រើប្រាស់យើងទុកចោលវាអត់ប្រយោជន៍ពុកម៉ែបងប្អូនអញ្ចឹងពេលដែលពុកម៉ែបងប្អូនមានទូរស័ព្ទជាប់ iCloud អញ្ចឹងពុកម៉ែបងប្អូនអាចមកទទួលសេវាកម្ម bypass បានណាគឺហាងយើងមានទទួល bypass iPhone iPad អីយើងអាចធ្វើបានច្រើនណាហើយសំខាន់គឺលេខ Telegram នៅខាងក្រោមវីដេអូហ្នឹងបងប្អូនគឺពុកម៉ែបងប្អូនមានចម្ងល់អាចសាកសួរព័ត៌មានបានណាពីបញ្ហាយើង bypass យើងអីហ្នឹងគឺយើងកុំទុកវាចោលពុកម៉ែបងប្អូនមកឥឡូវយើងធ្វើកិច្ចការយើងរួចរាល់ហើយពុកម៉ែបងប្អូនអ្វីដែលយើងត្រូវរងចាំវាបន្តទៅទៀតគឺយើងគ្មានធ្វើអីពុកម៉ែបងប្អូនគឺយើងគ្រាន់តែវាដើរហើយគឺវាចេញអញ្ចឹងតែម្ដងណាគឺយើងមិនបាច់ចុច activate អីវាញ៉ៃណាពុកម៉ែបងប្អូនហ្នឹងហើយនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនជាចុងក្រោយកុំភ្លេចជួយចុច subscribe channel មួយផង follow page like share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា